ថ្ងៃនេះយើងបបរគ្រឿងញ៉ាំម្ដងដោយសារតែប្តីកំងហើយយើងមានផ្សិតមានអីដែរអញ្ចឹងទៅដំបូងហ្នឹងយើងដាក់ខ្ទឹមពងយើងហ្នឹងហើយដាក់គល់ជីវ៉ាន់ស៊ុយប៊ីយ៉ាហឺយើងលីងឲ្យឡើងឈ្ងុយហើយយើងតម្លាក់សាច់ឆ្អឹងយើងចូលមកឆ្អឹងជ្រូករបស់យើងហ្នឹងហើយកុំភ្លេចដាក់ខ្ញីផងលីងអញ្ចឹងមិនវាឈ្ងុយហើយម្ខាងទៀតហ្នឹងគឺខ្ញុំដាក់ដាំទឹកពេលហ្នឹងក៏វាពុះយើងចាក់ចូលហ្មងទៅលក្ខណៈថាមកនិយាយយឺតជាងវីដេអូហើយខ្ទះមិញហ្នឹងមិនបាច់លាងទេយកមកលីងកយើងមកហើយយើងថែមសាច់ច្រាំចូលក្នុងបរយើងដែរហើយឥឡូវក៏ដាក់កដែលយើងលីងហើយនឹងចូលហ្មងនេះចាប់ដើមហាន់ផ្សិតហាន់ជីអីហើយអស់ហើយផ្សិតហ្នឹងគឺខ្ញុំដាក់ស្ងោរវាផ្សេងអញ្ចឹងណាហើយវាឆ្អិនមកខ្ញុំដាក់ចូលក្នុងឆ្នាំងបបរហើយគ្រឿងសមុទ្ររបស់យើងក៏ខ្ញុំធ្វើបែបហ្នឹងដែរហើយខ្ញុំធ្វើដួសវាចុះឡើងឲ្យវារៀងតំណងអញ្ចឹងណាហើយយើងក៏ដាក់ដើមខ្ទឹមស្លឹកខ្ទឹមយើងចូលមកដែរខ្ទឹមពងអីហ្នឹងកាន់តែតំណងទៀតនិយាយរួមទៅតែប៉ុណ្្នឹងដួសដាក់ចានយកទៅញ៉ាំបានហើយពេលយើងដួសចុះមកអញ្ចឹងយើងថែមស្លឹកខ្ទឹមជីណាជីវ៉ាន់ស៊ុយខ្ទឹមពងអីដាក់ថែមទៀតមកដាក់ម្រេចដាក់អីឲ្យកាន់តែឆ្ងាញ់ទៀតអញ្ចឹងណាលើកចុះមកដល់ក្រោមបានញ៉ាំឲ្យកូនខ្ញុំលើកមេ